I have never seen ខ្ញុំអត់ដែលបានឃើញ so much fear around the world at the same time ដែលមានភាពភ័យខ្លាចជុំវិញពិភពលោកទាំងមូល We are living at a time where we turn on our Facebook or TV and everybody's talking about a virus យើងកំពុងតែរស់នៅក្នុងពេលវេលាមួយពេលដែលយើងលេង Facebook ឬក៏យើងបើកទូរទស្សន៍រាល់ទាំងអស់ហ្នឹងគេនិយាយតាក់ទងអំពីមេរោគIn the Bible we have amazing stories. ចឹងនៅក្នុងព្រះគម្ពីរមានរឿងយ៉ាងអស្ចារ្យច្រើន That will help us understand how God works. ដែលអាចជួយយើងដើម្បីឲ្យយើងយល់អំពីរបៀបនៃដំណើរការរបស់ព្រះជាម្ចាស់ And we have this one story from a king. His name is Jehoshaphat. ចឹងយើងមានរឿងមួយតាក់ទងអំពីលោក Jehoshaphat. One day he woke up. ចឹងថ្ងៃមួយពេលដែលគាត់ភ្ញាក់ពីគេងឡើង And a messenger came to him. ហើយមានសេនាក្នុងការដែលមកជួបគាត់And he said, ហើយពួកគាត់បាននិយាយថា A large army is coming against you. គឺមានកងទ័ពមួយយ៉ាងធំមកវាយដំណាក់របស់ព្រះករុណា They are already near. ពួកគេទាំងអស់នោះកំពុងតែចូលជិតមកដល់កន្លែងយើងហើយ Actually two armies from two sides came at the same time. តាមពិតទៅមានទាហានពីរបាក់បាក់មួយខាងនោះបាក់មួយខាងនោះដើម្បីមកជុំគ្នា And they were twice as large as his army. ហើយសម្រាប់ពួកគាត់ទាំងអស់ហ្នឹងគឺមានមនុស្សច្រើនទ្វេគុណលើសពីទាហានរបស់ដែលគាត់មានទៅទៀត His army was not prepared. អញ្ចឹងទាហានរបស់គាត់កងទ័ពរបស់គាត់អត់បានរៀបចំអ្វីទាល់តែសោះ Too small. គឺវាមានមនុស្សតិច Huge problem. បញ្ហាធំ The only wise thing to do is this. អញ្ចឹងអ្វីដែលជាគន្លឹះដ៏ឆ្លាតបំផុតដែលធ្វើនោះគឺអញ្ចឹង Turn to God for help. គឺមានន័យថាសម្លឹងមើលទៅកាន់ព្រះជាម្ចាស់សុំជំនួយពីទ្រង់